ប់មកតាំងពីចុះមកអានេះហ្នឹងហើយផ្លេចមែនហ្នឹងអាក៏ផ្លេចដែរនៅក្នុងកាលនោះព្រះអង្គគង់នៅវត្តចេតពុនត្រង់ប្រពៃខុមួយអង្គព្រះអង្គហ្នឹងលោកសបោសបោឯងយើងភាសាយើងហៅសបោបច្ច័យលោកអ្នកមានពីដើមណាដោយក្នុងកាលមុនហ្នឹងមានកដុំ2ម្នាក់គាត់មានទ្រព្យសម្បត្តិច្រើនក្រោយមកប្រពន្ធគាត់ស្លាប់ដល់ឡើយគាត់ស្លាប់ទៅអាប្រពន្ធគាត់ស្លាប់គាត់ទៅបួសតែមុនទៅបួសគាត់ឲ្យគេធ្វើគាត់ទៅហើយធ្វើគាត់អាណាស្អាតឲ្យយើងមកហើយធ្វើរោងភ្លើងធ្វើអីសពគ្រប់តេញសម្ពុទ្ធជីវរថ្លៃថ្លៃយកទៅសម្រាប់ប្រើប្រាស់ពេលព្រឹកពេលថ្ងៃពេលយប់កំរាលគង់កំរាលសឹងនឹងល្អល្អះណាសពគ្រប់រហូតដល់ឲ្យយកអ្នកម្រើទៅដាំបាយទៀតយកទាស័កយកអីនឹងទៅសម្រាប់ឲ្យដាំបាយធ្វើចង្ហាន់ធ្វើអីបោកគក់សពគ្រប់ប្រការទាំងអស់ចឹងទៅពេលហើយលោកក៏ទៅបួសទៅបួសទៅពេលមួយលោកប្រើប្រាស់ជីវរច្រើនប្រើច្រើនទៅបលៈបលៈច្រើនប្រសងប្រើបានប្រមាណដែរញាតិញោមដឹងដែរប្រើជីវរបានម៉ានដែរបានតែ3ស្បងជីពោនឹងសង្កដីបើបានតែប៉ុណ្្នឹងទេហើយចូលម្អងម្អងមានច្រើនអញ្ចឹងមិនខុសទៅហើយមែនព្រះអង្គអនុញ្ញាតតែ3នឹងទេដើម្បីឲ្យប្រើប្រាស់ជាជីវរនេះចុះប្រមាណទៀតគិតធ្វើម៉េចបានប្រើកើតបើមានតែ3ហ្នឹងឲ្យផ្លាស់ម៉េចអីម៉េចមានពុទ្ធានអញ្ញាតកលែងមួយគឺយើងមិនចាំបាច់អធិដ្ឋានឲ្យទៅជាជីវរអធិដ្ឋានជីវរឡើងបានតែមួយកផ្លែហ្នឹងទេហើយបើថាចង់អធិដ្ឋានជីវរថ្មីតរតែដោះចាស់ចោលបច្ចុត្តរាទៅដោះបន្ទុកចេញទៅហើយបញ្ចូលថ្មីទៅនឹងប្រើប្រាស់ថ្មីហ្នឹងហើយចឹងផ្សេងទៀតបើចង់ប្រើបន្ថែមគឺអធិដ្ឋានជាបរិក្ខាអានឹងប្រើប្រាស់បានថែមនឹងចឹងណានឹងមានកិច្ចតនឹងកិច្ចនឹងចឹងទៅលោកប្រើប្រាស់ឲ្យទាំងអស់មិនដឹងណានៃបោកច្បល់ពេញតនឹងហើយលោកទៅនៅកន្លែងចង់គេនៅចង់គេចឹងទៅលោកហាជីវរពេញតនឹងនឹងប្រមាណផ្ទាំងទេហើយថែមទាំងកំរាលអីសពគ្រប់អីក្រាលពេញទៅនឹងមានពេលមួយនឹងភិក្ខុអកន្តកៈមកពីស្រុកឆ្ងាយមកធ្វើដំណើរដើរមើលវត្តមើលអីហ្នឹងទៅបើទៅឃើញកន្លែងហ្នឹងគាត់សពជីវរច្រើនម៉េះតែចឹងទៅបានភិក្ខុនឹងចេញមកថាបោះខ្ញុំកណាបោះអវសោទាំងអស់ហ្មងហ្នឹងហើយទាំងអស់បានលោកថាអវសោតែមានប្រភេទអនុញ្ញាតជីវរ3ពិតមែនឬហើយលោកបួសក្នុងសាសនារបស់ព្រះពុទ្ធដែលជាបុគ្គលប្រាថ្នាតិចយ៉ាងនេះនេះពាក្យហ្នឹងអាត្មាជានឹកឃើញគេថាព្រះពុទ្ធមែនអ្នកបង្កើតសាសនាទេហើយដល់ក្នុងកម្ពីសិតអ្នកបួសក្នុងសាសនារបស់ព្រះពុទ្ធអញ្ចឹង
ព្រះពុទ្ធនឹងជាអីជាម្ចាស់សាសនានឹងឯងពាក្យនឹងយល់អ្នកបួសក្នុងសាសនារបស់ព្រះពុទ្ធដែលជាបុគ្គលប្រាថ្នាតិចយ៉ាងនេះបែរមកជាអ្នកមានបរិខាច្រើនបើគិតទៅអាត្មាច្រើនដែរចេះតិចណាស់មកជុំគាត់ដែរណាសើបៃដកណាណោពួកយើងនឹងនាំលោកទៅកាន់សំណាក់ព្រះមានព្រះភិយាទៅរកព្រះអង្គចឹងទៅក៏នាំទៅហើយព្រះអង្គឃើញមកពីចម្ងាយចឹងទៅព្រះអង្គក៏ត្រាស់មនីភិក្ខុទាំងឡាយអ្នកទាំងឡាយនាំភិក្ខុដែលមិនប្រាថ្នាមកធ្វើអីបានភិក្ខុទាំងឡាយនឹងក្រាបទូលព្រះអង្គថាភិក្ខុនឹងមានបរិខាមានផនដកនឹងច្រើនណាស់ព្រះអង្គហើយណែណាទៅជាមិនប្រាថ្នាតិចអីសោះច្រើនបានព្រះអង្គត្រាស់ថាត្រាស់សួរណែភិក្ខុឬថាអ្នកនឹងមានផនដកច្រើនពិតមែនឬក៏នឹងក៏ទូលថាពិតមែនហើយព្រះអង្គណែព្រះអង្គតេះឌៀលញាតិញោមព្រះអង្គតេះឌៀលព្រោះនេះភិក្ខុហេតុអ្វីទើបអ្នកជាបុគ្គលមានផនដកច្រើនតថាគតពលអំពីគុណនៃការប្រាថ្នាតិចអង្គពលចឹងតថាគតពលគុណរបស់ការប្រាថ្នាតិចការសន្តោសការស្ងប់ស្ងាត់និងការប្ររពនៅសេចក្តីព្យាយាមពិតមែនឬព្រះអង្គតែងសម្ដែងចឹងបានភិក្ខុនឹងអត់ឆ្លើយនឹងព្រះអង្គងើបក្រេះដោះជីវោតិចទុកតែមួយចេះណាស់ទៅដល់មិនទាំងអស់ទុកខ្លាំងដល់អស់យ៉ាងទៅក៏បានខឹងព្រះអង្គទៀតណាខឹងហើយថាឥឡូវខ្ញុំព្រះអង្គប្រាថ្នាតិចហើយតិចហើយទុកតែមួយចេះទេព្រះអង្គត្រាស់ថាមនីភិក្ខុក្នុងការមុនអ្នកជាអរិយទឹកជាអ្នកស្វែងរកហិរិអត្តបៈការអ្នកមិនស្វែងការអ្នកស្វែងរកមិនឃើញអស់12ឆ្នាំតម្រាំតែរកហិរិអត្តបៈនឹងឃើញអស់12ឆ្នាំចុះហេតុអ្វីឥឡូវនេះអ្នកបួសក្នុងពុទ្ធសាសនាដែលជាទីគោរពដល់ក្រៃលែងនេះបែរមកជាដោះសម្ពុតកណ្ដាលបរិស័ទអញ្ចឹងហើយចុះអ្នកឯងនឹងលះបង់នៅហិរិអត្តបៈនឹងទៅណាអស់ហើយអង្គត្រាស់អញ្ចឹងពីមុនហ្នឹងគាត់ថាស្វែងរកហិរិអត្តបៈហ្នឹងអស់12ឆ្នាំហើយឥឡូវហ្នឹងមកបួសកន្លែងដែលហិរិអត្តបៈហើយមិនក៏លះបង់ទៅវិញបានភិក្ខុនឹងស្ដាប់ធម៌របស់ព្រះអង្គអញ្ចឹងទៅក៏ខ្មាស់អៀនដែរតែឃើញមិនចេះក៏ប្រមូលជីវរហ្នឹងយកមកក្រងវិញទៅដល់វិញអញ្ចឹងទៅថ្វាយអង្គមព្រះអង្គហើយក៏នៅមកខាងតែពីខោទាំងឡាយអារាធនាព្រះអង្គហើយមិនទៅពីមុនអរិយទឹកយ៉ាងម៉េចខ្ញុំព្រះអង្គមិនដឹងឥឡូវហ្នឹងខ្ញុំព្រះអង្គដឹងតែពីខោហ្នឹងយ៉ាងហ្នឹងក៏ប៉ុន្តែអតីតខ្ញុំព្រះអង្គទាំងឡាយមិនដឹងទេសូមព្រះអង្គសម្ដែងនៅរឿងនោះឲ្យជាក់ច្បាស់ដល់ទូបង្គំខ្ញុំព្រះអង្គទាំងឡាយបានព្រះអង្គត្រាស់ថាក្នុងអតីតកាលព្រះរាជាមួយអង្គព្រះនាមព្រហ្មទត្តណាសាររីសម្បត្តិនៅនឹងក្រុងពារាណសីក្នុងកាលនោះព្រះពោធិសត្វនៃយើងក៏បដិសន្ធិ
តិសន្ធិក្នុងកររបស់អគ្គមហេសីរបស់ព្រះរាជាកចម្រើនឡើងហើយកប្រសូតមកពោធិសត្វគេក៏ថ្វាយព្រះនាមព្រះអង្គថាមហេសាសៈកុមារមហេសាសៈកុមារមហេសាសៈកុមារមានវ័យចេះរត់ចេះដើរអញ្ចឹងទៅក៏អាកំហែសីប្រសូតបុត្រមួយទៀតគេក៏ដាក់ថ្វាយព្រះនាមទៅថាចន្ទៈកុមារក្រោយមកចន្ទៈកុមារនឹងចេះរត់ចេះដើរព្រះមាតាក៏សោយវិលាល័យទៅសោយទីបង្គត់ក៏តែងតាំងស្ត្រីម្នាក់ទៀតឲ្យទៅជាអគ្គមហេសីបន្តនៅបានមករយៈអញ្ចឹងទៅមហេសីនឹងក៏មានបុត្រមួយទៀតមហលមានបុត្រមួយទៀតគេក៏ដាក់ព្រះនាមទៅថាសុរិយកុមារសុរិយកុមារអញ្ចឹងទៅក៏ព្រះរាជាពេញបតីសบายចិត្តឃើញបុត្រនឹងកើតមកក៏ប្រទានពរថាយើងសូមប្រទានពរដល់កូនរបស់នាងដល់បុត្ររបស់នាងនាងនឹងក៏យកពរនឹងទុកសិនថាចាំទូបង្គំត្រូវការចាំទូបង្គំនឹងទូព្រះអង្គក្រោយមកកូននឹងចេះរត់ចេះដើរនាំកូនទៅជួបព្រះរាជាបើប៉ិតព្រះអង្គកាលដែលបុត្ររបស់ខ្ញុំព្រះអង្គទើបតែនឹងប្រសូតព្រះអង្គថាប្រទានពរឥឡូវនឹងបុត្ររបស់ខ្ញុំព្រះអង្គនឹងធំហើយអញ្ចឹងខ្ញុំព្រះអង្គត្រូវការរៀបសម្បត្តិនឹងឲ្យបុត្ររបស់ទូបង្គំចង់បានរៀបឲ្យកូនញ៉ាប់ហ្នឹងមាតាវេតាឆ្លាញ់កូនអញ្ចឹងទៅព្រះជាថាទេនាងឲ្យនាងសុំពោអីផ្សេងទៅសុំអីពោនឹងប្របុត្ររបស់យើងទាំងពីរដូចជាកំណោភ្លើងដ៏រុងរឿងឲ្យយើងទៅប្រគល់ឲ្យបុត្ររបស់នាងមិនកើតតែទេព្រះអង្គពោយ៉ាងណាក៏បីអនុវត្តយ៉ាងនោះព្រះអង្គទ្រទ្រង់នៅធម៌ជាអ្នកមានទស្សពតិជាធម៌និយាយចុះនិយាយឡើងព្រះជាតើអញ្ចឹងនឹកឃើញថាម្បានទេធម្មតាស្ត្រីក៏បីធ្វើនៅកម្មដល់លាមកដល់បុត្រទាំងពីររបស់យើងក៏ថាបានដែរម្បានទេវោវោចាត់ការបុត្រយើងមិនទៅអញ្ចឹងបានទេហៅបុត្រទាំងពីរនឹងមកប្រាប់រឿងរ៉ាវឲ្យបុត្រនឹងបានដឹងយើងនឹងបានឲ្យពរដល់មហេសីឥឡូវនឹងគេសុំកូនឲ្យគេសំរិទ្ធសម្បត្តិឲ្យកូនគេចឹងទៅប្រាប់ថាបិតាមិនចង់បកលឲ្យគេទេឥឡូវបុត្រធ្វើអញ្ចេះទៅតាមបិតាបុត្រឯងទាំងពីរនាំគ្នាទៅនៅព្រៃសិនទៅចាំអង្គពីបិតាទៅសឹមត្រឡប់មកយករាជដែលជាត្រកូលឲ្យគ្រប់គ្រងចុះហើយក៏ត្រាស់នឹងរាជបុត្រទាំងពីរនឹងសពគ្រប់អីទៅយំរៀបរាប់ថើបក្បាលបុត្រទាំងពីរហើយក៏បញ្ជូនបុត្រទាំងពីរនឹងទៅប្រៃទៅក្នុងកាលនោះសូរិយកុមារកំពុងតែលេងនៅត្រង់ពលានរាជវាំងនឹងឃើញព្រះរាជអរោះទាំងពីរថ្វាយបង្គំព្រះរាជបិតាថ្វាយបង្គំហើយក៏ចុះអំពីប្រាសាទ
អ្នកឃើញតើទៅណាចេះអញទៅតាមបងបងទាំងពីរហើយរត់ទៅតាមគេដែរគេខាត់អីមិនក៏បានទៅតាមទៅបាន3អង្គអញ្ចឹងទៅចូលទៅកាន់ព្រៃហែមពៀនទៅជ្រៅទៅទៅកន្លែងមួយហ្នឹងអស់កម្លាំងព្រះពុទ្ធិស័កក៏សម្រាកិច្ចទៅសម្រាកនៅនឹងគៀនផ្លូវមួយក្រោមដើមឈើគុំបឋាផហើយក៏ប្រាប់ប្អូនទៅសុរិយកុមារបងឯងចុះទៅដងទឹកងូតទឹកអីយកដងទឹកឲ្យព្រះរាមបងមកនោះចុះទៅចុះទៅវឹបអញ្ចឹងទៅហើយនៅក្នុងស្រះទឹកហ្នឹងមានអរិយទឹកអរិយទឹកហ្នឹងណាអ្នកថែរក្សាទទួលអាជ្ញាអំពីព្រះបាទវេស្សវ័នថាអ្នកណាចូលក្នុងស្រះទឹកហ្នឹងចាប់បរិភោគទៅក្នុងកំណាជាយៈឥឡូវបែរជាអត់ហ្នឹងរយៈទឹកអីណាញោមធ្លាប់ឃើញណារយៈទឹកហ្នឹងណាចាស់ចាស់អស់រយៈទឹកហ្នឹងស៊ីអីកើតទេមើលទៅនោះចាស់ចាស់ហើយសុំសិលអស់ហើយតាណាសិលអស់ហើយចូលប្របាទវេស្សវ័នឥឡូវសោតាដែរចាំទៅកូនចៅហ្នឹងមិនត្រូវរៀនធម៌ចឹងទៅព្រះរាជកុមារសូរិយកុមារនឹងចោះទៅវឹបអរិយទឹកចាប់ប្រឹបចាប់ទៅសួរប្រវត្តិវេស្សវ័នប្រាប់ដែរថាអ្នកណាចេះទេវធម៌កុំស៊ីគេអីតែបើថាអត់ចេះទេស៊ីទាំងអស់ទៅមិនថាសត្វមិនថាមនុស្សស៊ីអស់ទៅប្រាប់អញ្ចឹងអញ្ចឹងឯនោះចោះវឹបទៅចាប់សួរតើព្រះអង្គចេះទេវធម៌អត់ទេវធម៌មេជានិស្សិចេះធរចេះទេវធរអត់សូរិយកុមារថាអាមេជានាមិអាត្មាចេះអាខ្ញុំចេះតាយើងចេះយើងចេះទេវធរហើយទេវធរហ្នឹងស្អីគេទេវធរមាននាមិចន្ទិមិសូរិយាថាព្រះអាទិត្យនិងព្រះច័ន្ទជាទេវធរត្រូវអត់អត់អូអត់ចេះធរផងអត់ចេះជាងអមអីនេះចាប់ទៅតែយកទៅលាក់ក្នុងលំនៅរបស់ខ្លួនវោទិសអត់ឃើញអត់ឃើញសូរិយកុមារត្រឡប់មកវិញក៏បញ្ជូនចន្ទកុមារទៅទៀតជូនទៅអរិយទឹកចាប់ទៀតសួរចេះទេវធរអត់ថាយើងចេះស្អីទៅទេវធរទេវធរមាននាមចតាសោតិសាទិសទាំង4គឺជាទេវធរអូអត់ចេះធរទៀតហើយចាប់យកទៅទៀតតែបាន2ចឹងទៅក្នុងកាលនោះពុរិស័ទអត់ឃើញចន្ទកុមារមកសូរិយកុមារក៏មិនឃើញបាត់យូរអញ្ចឹងប្រហែលជាមានអន្តរាយអីហើយអញ្ចឹងក៏ងើបទៅខ្លួនឯងដល់តែទៅឃើញតែស្នាមជើងចោះអត់ឃើញឡើងមកវិញចឹងទៀតយើងប្រយ័ត្នប្រយែងចុះទឹកមើលថាឃើញស្នាមឡើងមកវិញហ្នឹងអីទេណាចឹងទៅនៅឃើញថាក្នុងទីនេះមានអរិយទឹកហួងហើយហើយនេះក៏បានសៀតប្រខណ្ឌទៀតធ្នូអីទៅហើយក៏ឈរនៅទីនោះឯងអត់ចុះទឹកទេតែចុះទឹកគេចាប់អញ្ចឹងមិនចុះតែមិនចុះអញ្ចឹងអរិយទឹកនៅឃើញថាមិនចេះបរោះនេះអត់ចុះទេណាអញ្ចឹងក៏កលាខ្លួនធ្វើជាអ្នក
កាប់អស់ក្នុងព្រៃអ្នកដើរក្នុងព្រៃចេញមកបានពូថានេះបរោះដល់ចម្រើនមកពីណាទៅណាហត់អស់កម្លាំងចឹងវាក៏មិនចង់ងូតទឹកហ្នឹងទៅនោះទឹកហ្នឹងថ្លាណោះប្រាប់ចឹងងូតទឹកហ្នឹងទៅបរិភោគផឹកនៅទឹកហ្នឹងហើយក៏ឲ្យឈប់ល្អល្អអ្នកបរិភោគតាមប្រាថ្នាតាមសុបាយទៅពពុះសាក់ក៏រេខ្វាច់ឃើញហ្នឹងស្អីគេនោះណាញាតិញោមយ៉ាងយ៉ាគេសង្កលទៅណានៃក្រហមដើមចឹងលេខខ្វាច់អូយ៉ាតាចឹងទៅក៏បានសួរសួរថាអ្នកឯងចាប់ប្អូនយើងទាំងពីរមែនអត់យ៉ាហ្នឹងគេប្រាប់ថាពិតមែនណាខ្ញុំចាប់មែនហេតុអីបានជាអ្នកឯងចាប់ថាឲ្យទៅចូលមកស្រះនេះខ្ញុំចាប់ហ្នឹងពូជាដែនដីរបស់ខ្ញុំចឹងអ្នកឯងចាប់ប៉ាទាំងអស់ហ្មងថាទេចាប់ទាំងអស់វាលែងថាអ្នកចេះទេវធម៌ពោលសាថាចឹងអ្នកឯងត្រូវការទេវធម៌ឬថាប៉ិតមែនណាខ្ញុំត្រូវការទេវធម៌អ្នកឯងចេះហ៎ខ្ញុំចេះទេវធម៌អញ្ចឹងសំដែងមកចុះណាចឹងសំដែងទេវធម៌មកថាទេយើងសំដែងបានអស់កម្លាំងងូតទឹកងូតអីសិនយើងផឹកទឹកផឹកអីឆ្អែតសិនមិនយើងសំដែងទេវធម៌កើតអញ្ចឹងក៏ឲ្យទៅងូតទឹកទៅគេអនុញ្ញាតឲ្យចាប់មិនអត់បានទេណាអនុញ្ញាតឲ្យចុះងូតទឹកងូតអីស្រង់ទឹកអីសពគ្រប់ថាព្រះអង្គនឹងស្មោកគ្រប់មិនស្អាតទេត្រូវតែងូតទឹកសិនអញ្ចឹងក៏ងូតទឹកស្រង់ទឹកអីឲ្យឲ្យយៈនឹងតាក់តែងកន្លែងអង្គុយមករៀបចំអាសនៈឲ្យយើងអង្គុយឲ្យស្រួលមកចាំយើងសំដែងឲ្យស្ដាប់ចឹងក៏រៀបចំបលាំងរៀបចំអីមកស្អាតបោះជាក់ដែរណាគេរៀបចំបាំងបរំបាំងអីតាក់តែងហើយពពុះស័តគង់លើអាសនៈហើយយៈក៏អង្គុយទៀបជើងពពុះស័តមិនហ៊ានមកឆ្ងាយទេមិនទៅឆ្ងាយទេគឺនៅក្បែរជើងនឹងឯងហើយព្រះអង្គក៏ត្រាស់ថាអ្នកចូលស្ដាប់ដោយគោរពចុះណាយើងនឹងសំដែងហើយបានឯនោះក៏ព្រះស្ដាប់ទៅព្រះអង្គក៏ពោលថាហិរិអោតបសម្បណ្ណាសុគធម្មមសមាហេតាសន្តោសពរិសាលោកេទេវធម្មាតិវុជរេប្រែថាពួកសប្បុរសអ្នកមានចិត្តស្ងប់សប្បុរសអ្នកមានចិត្តស្ងប់បរិបូរដោយហិរិនិងអោតបៈតាំងមាំហើយក្នុងធរសសុគធម្មសមាហេតាអានេះបរិបូរហើយដោយតាំងមាំហើយដោយធរសក្នុងធរសលោកពោថាមានទេវធរក្នុងលោកអ្នកមានហិរិអោតបៈហើយជាអ្នកជាសប្បុរសមានចិត្តស្ងប់មានធរសអ្នកនោះឯងលោកហៅថាជាអ្នកមានទេវធរនឹងមានសេចក្តីបញ្យលយល់ច្រើននៅក្នុងហិរិអោតបៈនឹងពាក្យថាហិរិអោតបៈនឹងគឺហិរិខ្មាស់បាបចំពោះទុច្ចរិតអោតបៈនឹងគឺជាការខ្លាចណាខ្លាចចំពោះទុច្ចរិតនោះឯងញាតិញោមចម្លែកមួយយើងគួរតែចាំដែរ
មិនចាំណាហេរិអោតបសម្បណ្ណាហេរិអោតបៈនឹងអាចចម្រើនបានអាស្រ័យនឹងហេតុ4យ៉ាងដែលហេតុ4យ៉ាងទី1នឹងដោយអំណាចនៃជាតិកំណើតជាតិកំណើតទី2មានហេរិអោតបៈបានអាស្រ័យនឹងវ័យទី3អាស្រ័យនឹងភាពអង្អាចទី4ព្រោះភាពជាពហុសោតអ្វីទៅដែលហៅថាដែលមានហេរិតកើតព្រោះអាស្រ័យជាតិនោះយើងគិតមើលយើងមានលុយមានកាក់មានទ្រព្យសម្បត្តិច្រើនជាតកោខ្ពង់ខ្ពស់គិតចង់ទៅជាប់ត្រីអត់ញាតិញោមអត់ទេអញ្ចឹងអាចវាចាក់បាបមានហេរិអោតបៈហ្នឹងព្រោះអាស្រ័យជាតិនឹងឯងចំណាត់គេខ្ពង់ខ្ពស់គេមិនទៅសម្លាប់សត្វទេមិនទៅជាប់ត្រីស្ទូចដាក់មងអីទេអាហ្នឹងព្រោះកំណើតទី2ព្រោះវ័យញាតិញោមវ័យចាស់ចាស់អញ្ចឹងមានគិតតែចង់ទៅបរិភោគសារានឹងតាមរោងទៀមគេអត់អាហ្នឹងតកតងនឹងវ័យនឹងឯងវ័យហ្នឹងក៏អាចជួយឲ្យមនុស្សយើងហ្នឹងមាននៅហិរិហ្នឹងអោតបៈណែគេក្មេងក្មេងទៅគេទៅអញ្ចឹងវាសោកម្នាក់ឯងនេះចាំនិយាយញាតិញោមតែឃើញចាស់ចាស់រួមណែញាតិញោមតែឃើញដែរឃើញណាពេលដែលគាត់ចាស់រួមអញ្ចឹងគាត់មានហិរិអោតបៈអត់អាហ្នឹងវាជួយគាត់បានអញ្ចឹងបើគាត់មានហិរិអោតបៈតាហិរិអោតបៈនឹងជួយគាត់បានទេបានតែញាតិញោមអញ្ចឹងក៏បានហិរិអោតបៈជួយមិនទៅខ្ទេចណាគាត់ជួយប៉ុណ្ណាអាហ្នឹងវិចារណារឿងវ័យហើយមួយទៀតហ្នឹងវិចារណាដល់ភាពអង្អាចយើងជាមនុស្សអង្អាចក្លាហានហើយទៅធ្វើរឿងអាក្រក់ហ្នឹងវាអត់សមសោះដែលគេសន្មតថាជាមនុស្សល្អប្រសើរខ្ពង់ខ្ពស់ចឹងអាចមានហិរិអោតបៈនឹងពុភិបអង្អាចដែរមួយទៀតជាពហុសោតជាអ្នកចេះដឹងច្រើនហើយទៅសម្លាប់សត្វសំអត់ទៅលួចគេសំអត់អត់ទេចឹងអ្នកចេះដឹងនឹងក៏អាចជួយឲ្យខ្លួនឯងនឹងមាននៅហិរិនិងអោតបៈដែរទៅនឹងមានហិរិនឹងមានលោកខាងមានខ្លួនឯងនឹងជាអារម្មណ៍ហៅថាមានការតាំងចិត្តខ្លួនឯងនឹងអាចកើតឡើងនៅហិរិបានប៉ុន្តែអោតបៈខ្លាចបាបនឹងវាតន់តែមានអ្នកខាងក្រៅផងបើអាចខ្លាចទៅរួចមានអ្នកធ្វើបាបក្នុងទីស្ងាត់អត់មានទេមានអានឹងមកពីមិនបានប្ររពនៅលោកខាងក្រៅពាក្យថាប្ររពលោកនៅពាក្យថាប្ររពនៅលោកខាងក្រៅនឹងគឺដូចជាអ្នកមានរិទ្ធដូចជាទេវតាដឹងរឿងយើងអត់ដឹងយើងធ្វើអីក៏ដឹងដែរបានទេអញ្ចឹងបានជាអធកថាបញ្យលថាកាលដែលភិក្ខុប្រព្រឹត្តមិនល្អហើយទេវតាតែងតែរិះគន់ថាមកគួរណាធ្វើអញ្ចឹងហ្នឹងគេមិនបានមកថាម៉េចទេគឺគេជជែកគ្នាគេនោះទេប៉ុន្តែបើយើងដឹងថាគេដឹងអញ្ចឹងអៀនទេអីអាហ្នឹងមានអោតបៈទៅបានព្រោះអំណាចនៃលោកខាងក្រៅខ្លួនគេហៅថាលោកាធិបតីប៉ុន្តែអហិរិនេះមានអត្តាធិប
ធិបតីមានខ្លួនឯងនឹងមានជាតិមានវ័យជាពហុសោតជាអ្នកអង្គអាចនឹងព្រមមានខ្លួនឯងជាធំអញ្ចឹងក៏មាននៅហិរិដល់ដល់អតបៈមានលោកាធិបតីមានលោកជាធំហ្នឹងបញ្យលវែងឆ្ងាយទៅពាក្យថាហិរិអតបៈនឹងមានអត្តន័យពិរោះរស់ណាស់ញាតិញោមបានដាក់មកណាអ្នកខ្លះក៏ពិចារណាដល់ភាពជាធំដល់ជាតិដល់ភាពជាធំនៃព្រះសាស្តាដល់ទ្របគឺមរតកពិចារណាដល់ភាពនៃសកប្រមចារីហើយគេមិនធ្វើបាបទេនឹកឃើញថាព្រះអង្គគង់នៅអីចឹងហើយមួយទៀតហ្នឹងបុគ្គលពួកខ្លះញាញ់អោតបៈដែលមានលក្ខណៈខ្លាចទោសនឹងឃើញភ័យឲ្យតាំងឡើងដោយហេតុថាជាអ្នកតេះដៀលខ្លួនឯងពេលដែលធ្វើខុសទៅក៏តេះដៀលខ្លួនឯងពេលខ្លាចទៅខ្លាចមិត្តសប្រាមចារីនឹងតេះដៀលម្យ៉ាងទៀតខ្លាចរឿងអាចញាធ្វើខុសទៅខ្លាចជាប់គុកជាប់ច្បាប់នឹងគេអត់ធ្វើបាបហើយសារខ្លាចគុកច្បាប់ដែរតាហើយមួយទៀតខ្លាចទុក្ខតេព្រោះអំពើបាបឲ្យផលជាទុក្ខក៏មិនធ្វើបាបទៅហ្នឹងពាក្យថាសុគធម្មសមាហេតាពាក្យហ្នឹងវាធរសធរសធរជាកុសលសំដៅទៅធរដែលជាលោកយៈនិងលោកកតរៈដែលប្រព្រឹត្តទៅដោយភាពល្អបរិសុទ្ធអានឹងពាក្យថាសុគធម្មសមាហេតានឹងសន្តោសពរិសាលោកេជាឈ្មោះអ្នកស្ងប់រងាប់ព្រោះស្ងប់រងាប់ដោយកាយកម្មកាយកម្មនឹងល្អអានឹងដែលហៅថាសពរោះនឹងកាយកម្មវិច័យកម្មមនោកម្មនឹងល្អហើយជាមនុស្សដែលបរិបូរដោយកតញ្ញូអានឹងសពរិសាលោកេដែលគេហៅថាសពរោះក្នុងលោកនឹងនឹងបានសម្ដែងរៀបរាប់ចឹងទៅក៏ច្រើនមកអង្គក៏ចិត្តអស់ចាំចាប់ដែរចាប់នៅតិចទៀតណាបញ្ចប់មកសប្ដាហ្នឹងមិនបាច់ទុកឲ្យសល់កតុយអីវាវែងងាយនឹងមកទឹកទៀតណានៅមកទឹកទៀតព្រោះយើងសប្ដាហ្នឹងថ្ងៃច័ន្ទគីពុទ្ធអត់ថ្ងៃច័ន្ទគីអត់ទេចាំឲ្យពុទ្ធហ្មងណាចឹងបានសំដែងចប់ចឹងទៅយៈអរិយទឹកហ្នឹងគេថាអូយព្រោះណាខ្ញុំចង់រកយូរហើយហិរិអតបៈមិនដឹងថាគេប្រាប់ថាទេវធរហ្នឹងមិនដឹងថាស្អីឥឡូវហ្នឹងដឹងហើយហើយស្មាភ្លេចប្រាប់ថាពាក្យថាទេពទេពតាហ្នឹងណាមាន3យ៉ាងទី1សមតិទេពទី2ឧបបត្តិទេពទី3វិសុទ្ធិទេពសមតិទេពនឹងគឺសំដៅដល់ព្រះរាជាព្រះរាជាគ្រប់គ្រងផែនដីនឹងគេហៅថាណាសមតិទេពហើយដល់ទៅឧបបត្តិទេពស្អីគេទេវតាតាំងជាន់ទី1រហូតដល់ដល់ព្រំដល់ទៅវិសុទ្ធិទេពស្អីគេព្រះហើយណាស្របព្រះសម្មាសម្ពុទ្ធឯនឹងគឺជាវិសុទ្ធិទេពអញ្ចឹងបានព្រះអង្គប្រសើរលើមនុស្សទេវតាព្រហ្មាមនុស្សដ៏សេះនិងមនុស្ស
យ៉ាងណាយ៉ាងណាគឺព្រះអង្គប្រសើរប្រសើរជាងយ៉ាងណាអញ្ចឹងទៅយៈនឹងជ្រះថ្លាថាឥឡូវទូបង្គំសូមប្រគល់ប្អូនព្រះអង្គមួយឲ្យវិញឲ្យមួយឯទុកមួយឥឡូវព្រះអង្គត្រូវការមួយណាព្រះពុទ្ធសាសនាថាយើងត្រូវការប្អូនទៅប្អូនទៅម្ដាយផ្សេងគ្នាបានអញ្ចឹងណាចឹងទៅយៈគេថាព្រះអង្គចេះទេវធម៌ប៉ុន្តែអត់ចេះបដិបត្តិបានតែទ្រឹស្ដីហេតុម៉េចចុះព្រះអង្គមិនក៏មិនយកប្អូនទី2ប្អូនបកើតប្អូនដែលម្ដាយជាមួយថាទេអ្នកមិនដឹងរឿងទេបានរៀបរាប់សពគ្រប់ថាដោយសារថារឿងនឹងហើយតែយើងត្រូវយកប្អូនទៅហើយបើយើងត្រឡប់ទៅនគរវិញគេថាអរិយទឹកនឹងចាប់ប្អូនទៅទៅហើយអ្នកណាគេជឿគេជឿទេប្រហែលជាថាយើងនឹងសម្លាប់ប្អូនទៅហើយអញ្ចឹងគឺយើងជាអ្នកចេះទេវធម៌ហើយក៏ជាអ្នកបដិបត្តិនៅទេវធម៌ដែរអញ្ចឹងទៅអរិយទឹកទៅព្រះអង្គត្រឹមត្រូវហ្មងអស្ចារ្យណាស់អញ្ចឹងខ្ញុំព្រះអង្គសូមប្រគល់នៅប្អូនទាំងពីរឲ្យទាំងអស់ហ្នឹងទៅឲ្យទាំងពីរហ្នឹងទៅព្រះអង្គជ្រះថ្លាអញ្ចឹងអញ្ចឹងបានពពុយស័តទូមានយៈថាយៈឯងណាសម្លាញ់អ្នកកើតមកជាយៈអាស្រ័យបរិភោគនៅសាច់និងឈាមធ្វើបាបកម្មអញ្ចឹងពជាតិមុនដសារមានបាបផងបានមកជាបរិភោគសាច់ឈាមអញ្ចឹងនោះឃើញទេអញ្ចឹងអ្នកនឹងទៅកាន់នរកឥឡូវចាប់ពីពេលនេះតទៅអ្នកឈប់សម្លាប់សត្វទៅឈប់ទៅបានយៈនឹងក៏ស្ដាប់តាមអវាទរបស់ពពុយស័តនាំពពុយស័តត្រឡប់អញ្ចឹងពពុយស័តនៅនឹងទៀតនៅថែទាំនៅជាមួយពពុយស័តរហូតតរតែឬដំណឹងថាតបៃតាសោយទីបង្គត់បាននាំបងប្អូនទៅនគរវិញចូលទៅនគរទៅក៏ព្រះអង្គគ្រប់គ្រងរាជសម្បត្តិទៅចន្ទកុមារទៅជាឧបរាជសូរិយកុមារទៅជាសេនាបតីហើយក៏គ្រប់គ្រងរាជសម្បត្តិអស់បជនទៅក៏ទៅតាមយថាកម្មព្រះបរមសាស្តាការទ្រង់នាំនៅធម្មទេសនានោះមកហើយព្រះអង្គទ្រង់ប្រកាសនៅសច្ចៈទាំងឡាយក្នុងកាលដែលចប់នៅសច្ចៈភិក្ខុនោះក៏តាំងនៅក្នុងសោតាបត្តិបត្តិផលណែដែលដោះជីវោក្តារគេណាណែក៏មានហិរិអតបៈឡើងក៏បានសម្ដេចនៅជាសោតាបានបកុលទៅព្រះអង្គក៏ទ្រង់ត្រាស់រឿងទាំងពីរហើយទ្រង់បន្តអនុសន្ធិប្រជុំជាដកថាអរិយទឹកក្នុងកាលនោះបានមកជាភិក្ខុនេះឯងណាពីមុនជាអរិយទឹកតាហើយសូរិយកុមារបានមកជាព្រះព្រះអីព្រះអនន្តហើយដល់អាចន្ទៈកុមារបានមកជាព្រះសិរីបុត្រហើយដល់មហេសាសកុមារបានមកជានណាគឺតថាគតនេះឯងសូមអនុមោទនាទុក្ខបត្តាចណិតទុក្ខាភយាបត្តាសត្វទាំងឡាយទាំងពួងដែលដល់ហើយនៅ
សេចក្តីទុកសូមឲ្យជាសាទបាទសេចក្តីទុកទៅតែតលឲ្យនៅភ័យសូមឲ្យជាសាទបាទភ័យទៅតែដល់ហើយនៅសេចក្តីសោកសូមឲ្យជាសាទបាទសេចក្តីសោកទៅអស់